បាទ OK សួស្តីបាទជួបជាមួយនឹងជាងកាត់ដៃកោទៀតហើយពេលនៅខាងក្រៅខ្ញុំនេះឆេមណាតែអូននេះ ជួបមក ជួបរបស់ពេទ្យដែរនេះកាត់ទាំងអស់នេះកាត់ពីអែមបាទកុំភ្លេចជួយ comment ខាងក្រោមវីដេអូ admin នេះមួយផងណាបាទអ្នករៀនថ្មីដូចគ្នាស៊ូស៊ូបាទធ្វើអីក៏ដោយបើយើងអត់យកចិត្តទុកដាក់ដឹងតែនៅយូរបើយើងយកចិត្តទុកដាក់លឿនឥឡូវមួយខែណៅ ខែ ហ៎ ខែហើយ 5តិចបានម៉ាន់ទៅរយហើយបានម៉ាន់ទៅរយហើយបាទបាទបាទដៃថ្មីស៊ូស៊ូទីទៀតបានលុយចាយហើយបាទដៃថ្មីខ្ញុំភ្លេចជួយ comment ខាងក្រោមវីដេអូម្នាក់មួយនេះថ្មីថ្មីដូចគ្នាឥឡូវបានតែ 2M ទេម៉ូតអីអត់ទាន់កើតទេបើ 2M ទុកចិត្តឲ្យចុះ 2M តែ 2M ណាគេហើយមកឥឡូវ admin ឡើងតម្លៃកាត់សក់ណាឃើញអត់ 15000។